Bà sự đây nét ở kia video này trong nâng hà nhầm pi trong nói chỉ bấy rồi bị plati nâng chầm lòng xin đâm bay plati xít chỉ đầm bốn nhưng trời cho từ lơ xít na nhưng trong plati rồi cho mai sẽ đám giờ bị tham mũ ở copy nên trong trong nói ní before xít mà nên thà nhưng trong plati nơi bị một xít nè nhưng cho lơ xít nút rồi cho lơ button ok rồi sân bà dương trong mù tới khăn trong kế dương cho dược bị thá mù thủ án rồi cho lơ button okวิธีមួយទៀតដើម្បីផ្លាទីស៊ីតយើងគ្រាន់តែចុចទៅលើស៊ីតណាដែលយើងចង់ផ្លាទីរួចចុច2ដងបាទចុចម៉ៅឆ្វេង2ដងចាប់អូសទៅផ្នែកខាងឆ្វេងឬខាងស្ដាំដែលយើងចង់ផ្លាទីរួចយើងបលែងមកយើងនឹងទទួលបានស៊ីតនោះនៅត្រង់កន្លែងដែលយើងចង់បានហើយដើម្បីចម្លងស៊ីតជាដំបូងយើងចុចលើស៊ីតណាដែលយើងចង់ចម្លងរួចចុចម៉ៅស្ដាំយកពាក្យថា move or copy បន្តមកទៀតត្រង់ចំណុចនេះយើងជ្រើសរើសថាតើយើងចម្លងយើងចង់ផ្លាស់ទីវាទៅខាងមុខស៊ីតណាយើងជ្រើសរើសស៊ីតនោះរួចចុច tick នៅក្នុងប្រអប់នេះ create a copy រួចចុចលើប៊ូតុង OK យើងនឹងទទួលបានស៊ីតនោះនៅពីមុខស៊ីតដែលយើងចង់បានឬក៏យើងចង់ចម្លងស៊ីតហ្នឹងប៉ុន្តែយើងចង់ move វាទៅខាងចុងយើងចុចយក move to end រួចចុច tick នៅក្នុងប្រអប់ create a copy បន្ទាប់មកចុចលើប៊ូតុង OK ស៊ីតដែលយើងបានចម្លងរួចយើងអាចបដូរឈ្មោះវាបានដោយចុចលើស៊ីតនោះរួចចុចម៉ៅស្ដាំយកពាក្យ rename ឬក៏យើងចុច2ដងនៅលើស៊ីតនោះយើងនឹងអាច rename វាបានឬក៏បដូរឈ្មោះវាបានហើយប្រសិនបើយើងចង់ផ្លាស់ទីឬចម្លងស៊ីតទៅក្នុងឯកសារផ្សេងឬក្នុងឯកសារថ្មីតើយើងធ្វើរបៀបម៉េចជាដំបូងយើងចុចលើស៊ីតដែលយើងចង់ចម្លងទៅឯកសារថ្មីរួចចុចម៉ៅស្ដាំយកពាក្យថា move or copy បន្ទាប់មកនៅកន្លែង toolbox នេះយើងចុចយកឯកសារណាមួយដែលយើងចង់ចម្លងទៅឬក៏ផ្លាស់ទីទៅដោយសារនៅទីនេះគឺខ្ញុំមានឯកសារតែមួយទេដែលខ្ញុំកំពុងបើកនេះអញ្ចឹងត្រង់កន្លែងនេះវាបង្ហាញតែមួយទេករណីនេះខ្ញុំចង់ផ្លាស់ទី sheet នេះទៅឯកសារថ្មី new box បន្ទាប់មកខ្ញុំចុចលើប៊ូតុង OK អញ្ចឹង sheet នោះនឹងចូលមកដល់ឯកសារថ្មីដែលមានឈ្មោះថា book 1កលេចទៅមើលឯកសារចាស់បាទ sheet នៅទីនេះគឺបានចម្លងទៅហើយឧទាហរណ៍ sheet នេះខ្ញុំចង់ផ្លាស់ទីវាទៅឯកសារថ្មីទៀតអញ្ចឹងខ្ញុំចុចនៅទីនេះ to box បាទចុចយក book 1បន្ទាប់មកនៅទីនេះគឺបាទវានឹងបង្ហាញតើតើនឹង sheet នៅក្នុងឯកសារ book 1ហ្នឹងតែយើងចង់ផ្លាស់ទី sheet ដែលយើងបានជ្រើសរើសហ្នឹងទៅពីមុខ sheet ណាបើយើងចង់ផ្លាស់ទីទៅពីមុខ sheet ទី1នេះឬក៏ចង់ផ្លាស់ទីទៅខាងចុងយើងចុចយក move to end ដើម្បីផ្លាស់ទីទៅខាងចុងឬចុចលើ sheet នេះដើម្បីផ្លាស់ទីទៅខាងមុខ sheet នេះរួចចុចលើប៊ូតុង OK បាទហើយដើម្បីចម្លង sheet ទៅកាន់ឯកសារថ្មីជាដំបូងយើងចុចទៅលើ sheet ដែលយើងចង់ចម្លងរួចចុចម៉ៅស្ដាំយកពាក្យថា move or copy ចុចនៅទីនេះដើម្បីជ្រើសរើសឯកសារថ្មីដែលយើងចង់ចម្លង sheet ទៅអញ្ចឹងឯកសារថ្មីវានឹងបង្ហាញ sheet ឯកសារថ្មីនៅទីនេះទាំងអស់អញ្ចឹងយើងចង់ចម្លងទៅខាងមុខ sheet ណាយើងចុចលើ sheet នោះរួចចុច tick ក្នុងប្រអប់នេះដើម្បីចម្លង sheet នេះទៅឯកសារថ្មីរួចចុចលើប៊ូតុង OK
ឧទាហរណ៍ថាខ្ញុំចង់ចម្លងស៊ីតនេះខ្ញុំចុច mouse ស្ដាំយកពាក្យថា move or copy បន្ទាប់មកខ្ញុំចុចលើទីនេះដើម្បីជ្រើសរើសឯកសារថ្មីដែលមានឈ្មោះថា book 1 ខ្ញុំចង់ចម្លងវាទៅផ្នែកខាងចុងរួច tick នៅត្រង់ប្រអប់នេះ create a copy ចុចលើប៊ូតុង OK